ถ้ายังไม่ได้ในเรื่องรายเด็ดบองทองบองไข่ข้าวเป็ดข้าวมาจนเป็ดมาอยู่บองไข่ពួកឯងឡើយនឹងខ្ញុំមានតែរកបងខ្វាយពលមាននឹងឯងខ្ញុំមានអីទៅទេខ្ញុំមិនអត់ទៅជាជាដបងអូនឯងទៅពេទ្យណាអូនជាដបងអូនឯងទៅពេទ្យណាខ្ញុំទៅពេទ្យកន្លែងស្ពានជ្រោយច្បារបងទៅពេទ្យពួកឯងចាពេទ្យពួកឯងពេទ្យពួកឯងគេថាម៉េចគេថាពេទ្យកណៅទៅពេលយើងទៅគេអត់អាចទទួលបានទេហើយគេឲ្យយើងនឹងដើររកពេទ្យទៀតទៅទៅខ្ញុំដើររកពេទ្យទៀតទៅពេលយើងទៅរកពេទ្យទៅក៏ពេទ្យអត់មានហើយខ្ញុំមានពេទ្យតែពេទ្យអត់ទទួលពេទ្យណាអត់ទទួលអូននិយាយទៅគ្រប់ពេទ្យហ្នឹងអត់ទទួលអូនឯងអាចចាំបាននេះប្រហែលជាប្រហែលពេទ្យដែរអត់ទេខ្ញុំអត់ធ្វើពេទ្យដែរចាំពេទ្យដែរព្រោះឯងចូលអូជីជីអីទៅអូនឯងជីអីទៅពេទ្យជីទៅជ័យគេហ្នឹងអូនឯងអាចប្រាប់អាការៈអូនឯងតិចមើលមានបញ្ហាអីសម្រាប់សុខភាពចុកក្នុងពោះហើយខ្ញុំធ្លាក់ឈាមមកកូនអត់មានកូនខ្ញុំមានកូនកូន6ខែហើយឥឡូវធ្លាក់ឈាមឡើងទៅពេទ្យណាក៏ពេទ្យអត់ទទួលដែរកូនជាកូនទីម៉ានអូនកូនទីម៉ានកូនទី1ហ្នឹងកូនទី1ហ្នឹងណាគឺការអីអូនសុខថ្ងៃខ្ញុំរងថ្ងៃប្តីធ្វើការងារសំណង់ខ្ញុំនៅផ្ទះធ្វើម្ហូបតាមម៉ែប្តីស្នាក់នៅណាអូនរងថ្ងៃខ្ញុំរងថ្ងៃនៅខាងនៅកោចវ៉ាហ្នឹងណាអញ្ចឹងអូនអាចសួរបានបន្តិចឬមួយមិនក្នុងខ្លួនអូនអត់មានលុយទេហ្មងឬមួយក៏យ៉ាងម៉េចបានមានលុយទេបងអើយខ្ញុំនិយាយទៅមានលុយនេះប៉ូលីសគេឲ្យគេឲ្យនៅពេទ្យចាប់ដៃគ្នាដៃទៅទេបងខ្ញុំមានលុយទេបងអត់មានលុយទេក្នុងខ្លួនមកយកអូនអាការៈក្នុងខ្លួនអូនលើមិនហើយស្ថានភាពឥឡូវខ្ញុំកំពុងមកចុកពោះខ្លាំងហើយលើចុកខ្លាំងទេសុំទោសអូនមានធ្លាក់ឈាមធ្លាក់អីអត់ទេបងធ្លាក់ឈាមមកណាធ្លាក់ឈាមខ្លាំងហ្នឹងបងខ្ញុំដើររកពេទ្យហើយទៅពេទ្យណាក៏ពេទ្យអត់ទទួលបងពេទ្យទៅចាប់ហើយគេប្រាប់ថាម៉េចគេទៅពេទ្យគ្រប់ពេទ្យហ្នឹងគេប្រាប់ថាម៉េចបើគេថាពេញហ្នឹងពេញអស់ហើយខ្ញុំថាសូមជួយផ្តិតខ្ញុំមួយផងគេថាអាចបានទេប្រហែលជាប្រមាណពេទ្យប្រាប់បងតិចមើលពេទ្យខ្ញុំច្រើនដែរ4ពេទ្យ4ពេទ្យគេតែតាំងធ្វើយ៉ាងណាទៅបងទៅរោគពេទ្យអស់សមត្ថភាពហ្នឹងណាឥឡូវខ្ញុំទៅមានពោះតាមគេខ្ញុំមានលុយណាស់ខ្ញុំតាមម៉ូតូទេអូស្នាក់នៅណាដែរអូនចាខ្ញុំនៅស្នាក់នៅណាដែរនៅខាងដូចជាបាទបាទទុនជនដែលកំពុងទស្សនាបាទគឺពីអ្នកប្រតិភពនេះគាត់មានលក្ខណៈក្រលំបាកគាត់មានបញ្ហានេះគឺបាទប្រពន្ធរបស់គាត់នេះអាចថាគាត់មានបញ្ហាឈឺពោះបាទធ្លាក់ឈាមប៉ុន្តែដោយសារតែគាត់ព្យាយាមទៅមន្ទីរពេទ្យប៉ុន្តែមន្ទីរពេទ្យមិនព្រមមិនព្រមគាត់ថាពេញអស់ហើយកន្លែងគាត់មិនអញ្ញាទៅទូគាត់ទេណាហើយគាត់ព្យាយាមទៅរកច្រើនពេទ្យដែរដែលអស់សមត្ថភាពគាត់បានមកអង្គុយបាននៅក្នុងមូកដានពេលនេះដើម្បីឲ្យបងប្អូនសាព័ត៌មានជួយផ្សព្វផ្សាយដើម្បីអាចថាតើពេទ្យណាអាចឲ្យគាត់ទៅសម្រាប់ព្យាបាលបានគណៈពេទ្យដែរគាត់ជាស្ត្រីមេផ្ទះគណៈពេទ្យដែរប្តីគឺគាត់ជាជាងសំណង់ទុនជនបាទប្តីគឺជាងសំណង់ហើយបាទសំខាន់បាទប្រវត្តិគឺគាត់មានអាការៈធ្លាក់ឈាមបាទធ្លាក់ឈាមមានលក្ខណៈធ្លាក់ឈាមមានសភាពចុកខ្លាំងអញ្ចឹងសូមឡានពេទ្យមកជាបន្ទាន់ដើម្បីធ្វើការជួយសង្គ្រោះនិងជួយសម្រោះសម្រួលអ្វីសម្រាប់ប្អូនផ្ទាល់ណាហើយនេះគឺជារូបភាពដែលលោកអ្នកបានឃើញហើយហើយបាទទូរទស្សន៍ដែលកំពុងទស្សនាគាត់ទៅធ្វើហោកធ្វើខ្ញុំហោកអញ្ចឹងខ្ញុំមកទីធ្វើការដល់ពេលគាត់ចុះទៅគាត់អាកង់ផ្លាក់ដែរគាត់ខ្ញុំជាចិត្តតាមគាត់ជន់ទៅវាល្អពេលអលវាខ្លះឥឡូវអូនឯងមានអីជាសនំពោណាលឿនតិចណាពោខ្ញុំមានតម្រៀបដៃ10ផ្ទះសម្រាប់ប្អូនទៅនឹងប្តីប្រពន្ធខ្ញុំអត់ណាហើយហេរ៉ូធ្វើការងារសំណង់ធ្វើតែប្តីតែប្រពន្ធនៅផ្ទះហើយខ្ញុំមានកូនជាមួយខែខ្ញុំអត់មានលុយទេបងប្អូនណាសូមជួយខ្ញុំផងខ្ញុំពិបាកណាស់ហើយនៅជួយជីវ៉ាស្នាក់នៅផ្ទះខ្លួនមែនទេបាទបងស្រីម្នាក់គាត់ថាបងខ្ញុំសុំ ABA បងមួយមកខ្ញុំចង់ជួយលុយគាត់ខ្លះប្រវិហារប្រវិហារខេត្តអូសម្រាប់ប្រវិហារ
บ่าสําหรับ ABA คือខ្ញុំមានណាទុននិជនហើយអ្វីដែលសំខាន់គឺសម្រាប់អាការចូលរួមខ្លះ2ឆ្នាំប្រិមត្តដែរកំពុងទៅជួយសំណើហើយឥឡូវនេះបាទទុននិជនដោយសារតែឥឡូវនេះគឺមានប្រិមត្ត2រូបដែលគាត់ចង់ជួយទៅកាន់ប្អូនណាតាមរយៈ ABA ប្រហែលជាអូនគ្មានកង ABA ទេណាឥឡូវនេះគឺសម្រាប់ ABA របស់ខ្ញុំមាន ABA សម្រាប់ការឲ្យប្រិមត្តចូលរួមណាបាទពីក្រុមការងារ Popview TV បាទដូច Popview Media អញ្ចឹងលោកអ្នកអាចឥឡូវខ្ញុំលុយនៅខ្លួនខ្ញុំក៏មិនមានច្រើនដែរប៉ុន្តែបើសិនជាលោកអ្នកអាចបាញ់តាមរយៈ ABA របស់ខ្ញុំបានដើម្បីជួយទៅកាន់គាត់ណាគណៈពេលនេះបាទសូមអធិស្ឋានផងបាទសូមអភ័យហ្នឹងហើយខ្ញុំមានលេខ ABA ទីទៀតខ្ញុំនឹងជម្រាបជូនទៅលេខកាន់លេខ ABA បាទបងជួយឲ្យ ABA ខ្ញុំមកបាទករណី ABA របស់ខ្ញុំគឺ003ដងបាទ97 34 និង 08បាទសម្រាប់ករណី ABA របស់ខ្ញុំបាទបាទខ្ញុំមានករណី ABA ឥឡូវតាន់គាត់នៅនឹងណាប្រិមត្តឲ្យយើងវាមកខ្ញុំនឹងផ្ដល់លុយជូនទៅកាន់គាត់តែម្ដងបាទសម្រាប់ការផ្ដល់វិញលុយមកសម្រាប់ករណី ABA របស់ខ្ញុំបាទនេះគឺករណី ABA របស់ខ្ញុំគឺមាន03ដើម97 34 និង 08បាទហ្នឹងហើយខ្ញុំឈ្មោះថាសុខាសុខាត់នៅក្នុងកណីហ្នឹងបាទកណី ABA នេះគឺ03ដើម97 34 08បាទហ្នឹងហើយខ្ញុំហ្នឹងហើយបាទ03ដើម97 34 08ហ្នឹងហើយបងត្រូវហើយបាទហ្នឹងហើយ97 34និង 08បាទគឺមានឈ្មោះថាសុខាត់បាទឈ្មោះនៅក្នុងកណី ABA ហ្នឹងណាបាទអញ្ចឹងលោកអ្នកអាចផ្ញើតាមរយៈ ABA បានហ្នឹងទូនិជនឥឡូវយើងខ្ញុំសុំច្បាប់ពេលរងឯងអញ្ចឹងហ៎ចាគេថាយ៉ាងម៉េចដែរពេលគេអត់នៅដល់ពេលចឹងទៅគេអត់ទទួលចឹងណាបាទនេះគឺជាករណី ABA ហើយលោកអ្នកអាចផ្ញើមកកាន់ខ្ញុំបានបើសិនជាលោកអ្នកអាចចង់ផ្ញើចូលរួមជាថវិកាខ្លះសម្រាប់ការចូលរួមបាទអូខេឥឡូវនេះគឺខ្ញុំបានផ្ដល់ជូនលោកបងគេចេះអង់គ្លេសមិនខ្ញុំចេះអង់គ្លេសមិនខ្ញុំអត់សូវចេះអង់គ្លេសឥឡូវបងស្រីគាត់បានផ្ញើមកហើយបាទនេះគឺឈ្មោះជាភាសាអង់គ្លេសណាណាសូមបញ្ជាក់ទីតាំងផ្សារទៀតនេះមកជួយជួយផងណាជួយផងជួយផងមាន2ករណីហើយមាន2មាន3មាន3ណាដែលបានផ្ញើមកបាទចឹងខ្ញុំសុំទូទាត់លុយទីសិនអធិស្ឋានមិនអញ្ចឹងហីបាទតិចបាទនេះគឺឈ្មោះទី1នេះឈ្មោះទី1ឈ្មោះសុំបងស្រីខ្ញុំចាក់ពួនច័ន្ទផេឆាងផេឆាងផេណាបាទឆាងផេគឺចំនួនបាទគឺ10ដុល្លារអឺ20ដុល្លារអធិស្ឋានហើយនឹងបងលាវហេងបាទខាងលើនេះបាទក្រុមនេះប្រហែល10ណាស្រីឈីដាស្រីឈីដាបាទចំនួនស្រីឈីដាខាងលើហ៎បាទចំនួន20ដុល្លារហើយចុះខាងក្រុមនេះអឺលាវហេងប្រិមត្តទុតិយជនបាទនេះគឺជាតនន័យបាទ ABA ដែលប្រិមត្តបានផ្ញើមកកាន់ខ្ញុំបាទចំនួនសរុបទៅរួមគឺ50ដុល្លារណាដែលយើងបានប្រកបប្រកាសមកនឹងនេះគឺ50ដុល្លារអពុះអីអូនឥឡូវហ្នឹងគឺមានប្រិមត្តបែរបានផ្ដល់តាមរយៈ Popview TV ក៏ដូចជា Popview Media ហ្នឹងគឺចំនួនបាទ50ដុល្លារនៅក្នុងដៃរបស់ខ្ញុំសរុបមិញហ្នឹងនេះណាបាទពីបងស្រីមានអីចង់ថ្លែងអំណរគុណទៅកាន់គាត់ណាបាទបាទជួយខ្ញុំសូមអរគុណណាស់បងប្អូនអើយខ្ញុំអរគុណច្រើនហ្នឹងហើយសម្រាប់អ្នកសាព័ត៌មានគ្រាន់តែផ្ដល់ជូនទេអញ្ចឹងគឺបងស្រីដែលគាត់ផ្ញើទាំងប្រិមត្តតែបត់ផ្ញើមកទាំង3រូបនេះគឺចំនួន50ដុល្លារណាដល់ក្នុងការផ្ដល់ជូនទៅកាន់បងប្អូនអូនមកយកគាត់ទៅពេទ្យគេញ៉ាហើយអូន20ដុល្លារបងស្រីជីដាហ្នឹងហើយ
บาดอกุนเฉินนี่สำหรับตุรเลอูมีนปริมดมาตีดปริมดลุยบอกยมในขนมเอวเอกองบอยมมีนกับนอตพลาได้ดอกตะลาบันไทม์ตีดนะบ่าโอเคจังสมเมื่อสมอันชุดก่อนมือจีนก่อนมาดอกตะลาบันไทม์ตีดนะบ่าจังยืนสรบติดได้ซาแต่สอบให้ตัวฟ้องได้ซาแต่ยืนนี่คือสมเตียงจมูกนั่งเกะในเอเอเอไทม์มาต่อติดสันนะบ่าจำติดนะยืนนั่งจูนโปต่อโอนไอทำเงินสอบประชุมก่อนหนังจุยจีประตอเตี้ยแต่เจ้าสมัยถ้าบิการนี่คือกรงการเงียบพอชิวทีวีหนังประกอบคุณก็อะไรนี่แต่มาดองมาสำหรับการประตอเอานะมาโอเคจำที่สั่นนี่ซึ่งบองโมลีวันมาเซงโมลีวันให้พร้อมนิดดอกลาติสดอกลาติสห้องบ่าห้องปลาพี่ห้องปลาพี่นะไปประมาณตัวนี้จนมาสรบจีรูมนี่กีทาพิการได้ประมาณบานพญาเมาคือจำนวนแบบไทดอกหาฮอกจัดสัปดาห์นะประมาณตัวนี้จนบ่าคือจำนวนจัดสัปดาห์จัดติดยิงจังติดนะบ่าจีสไลบ่าเพลิงซาวบ่าคือจำนวนจัดสัปดาห์นะยังไม่เคยเดาแบบนี้นี่ในงานตุลาจนอันนี้คือจะสับอันนี้คือจะชุมพลตุลาจนไอ้แกนในคังกรอมนี่คือจีแกนในเด็กชมโตตีกาปีไงตีบ่ากาโมนีมันเต็มบ่าใช่ไหมบ่าเจ้านี่คือสมัยปริมดสตาร์เอาปริมดบางยืนในกองบานพญาเมานะบ่าสรบจีรุ่มทาบิกาไอ้ยมพิซาองเลี้ยยมเซอร์อันจะบ้าตีบ่าบานกรมการเงินสาปอมีนบางยืนนั่นคือกอดจุยโจรวมนะก็คือมาเผยดับหาเจ็ดสัปดาห์อันนี้คือจิตทาบิกาได้ยึงตัวตุลบานในมณีบันเต็งนะปีสำนักประมุขเนสตับก็โดยเฉพาะในช่วงในกอดบานตุสนาสมช่วยการที่บ้านเนี่ยบ้านบ้านช่วยการที่ดมโตลุยไอ้กอดมองนะเอาสมัยนะมันไม่ตุสับเผาได้เป็นตุสับเผาเล็กไหมเลขมากี่ชุนตามเลขอ่ะคนไหนเป็นเจ็ดเลขที่สัตว์ก็ตัวในชุดในของพวกนี้การตัวบอลจีฟงให้เกิดในได้มาชิมตัวเดียดสุดเลยหมดต้องไปหาฮอกจัดฮอกจัดสัตว์ตะล่ามาสำหรับทาบิกาได้ลุ้นแต่บางคืนนี้นะจุดนวลจัดสัตว์ตะล่าให้ความมีผู้ช่วยเสียที่มาบ้านหายยินแล้วอ่ะปัญหาไงนะตอนนี้คือจะชุมพลเมื่อแต่บ้านยามาบ้าตัวนี้ชุดอะไรซะแต่อะไรนี่คือส้มมาไปตัวผมมีความเป็นอะไรอยู่นะไอ้พวกนั้นจากตรงนี้จากตรงนู้นอยู่ปะเนี่ยเนี่ยสับสายนี่ผมนะคือมีสับรัชชุนช่วยตามแบบเยอะบางคนได้กอดได้ทางคอนยูทีวีคอนยูทีวีบางช่วย